ជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំនឹងនិយាយអំពីសារៈប្រយោជន៍របស់ផ្លែត្រឡាចចំពោះស្ត្រីមានផ្ទៃពោះទី1ជួយព្យាបាលអាការៈទល់លាមកនៅក្នុងផ្លែត្រឡាចគឺមានសារធាតុខ្លាញ់និងខូលេស្ត្រុលទាបនិងសម្បូរទៅដោយអាហារជាតិកាត់សរសៃដែលវាដើរតួនាទីសំខាន់ក្នុងសុខភាពប្រព័ន្ធរំលាយអាហារជួយឲ្យពោះវៀនធ្វើចលនាបានល្អជួយបង្ការអាការៈទល់លាមកជួយរក្សាទម្ងន់កុំឲ្យឡើងលឿនខ្លាំងពេកកាត់បន្ថយជំងឺបេះដូងជំងឺសរសៃឈាមខួរក្បាលដោយសារធាតុកាក់សរសៃទាំងនេះគឺវាជួយបឺតស្រូបយកជាតិខ្លាញ់ពីអាហារដែលយើងហូបទៅទី2ជួយកាត់បន្ថយកម្ដៅក្នុងខ្លួនមានអ្នកមួយចំនួនដឹងហើយថាទឹកត្រឡាចគឺជួយបំបាត់អាការៈក្ដៅក្នុងជាពិសេសគឺល្អចំពោះស្ត្រីមានផ្ទៃពោះដែលមិនចង់ញ៉ាំថ្នាំដូចនេះស្ត្រីមានផ្ទៃពោះបើមានអាការៈក្តៅក្នុងគឺអាចសាកល្បងញ៉ាំទឹកត្រឡាចបានទី3ផ្លែត្រឡាចសម្បូរទៅដោយជាតិដែកជាតិដែកនៅក្នុងផ្លែត្រឡាចគឺវាជួយផលិតគ្រាប់ឈាមក្រហមទាំងម្ដាយនិងទារកឲ្យគ្រប់គ្រាន់តាមតម្រូវការជួយបង្ការការអស់កម្លាំងដោយសារកង្វះជាតិដែកព្យាបាលការគេងមិនលក់ជួយមុខងារសាច់ដុំនិងខួរក្បាលជួយបន្ថយការប្រឈមកូនកើតមកមិនគ្រប់ខែនិងមិនគ្រប់គីឡូទី4ជួយបំពេញជាតិទឹកស្ត្រីមានគាំមួយចំនួនដែលមានបញ្ហាខ្វះជាតិទឹកនៅក្នុងខ្លួនគឺអាចសាកល្បងញ៉ាំទឹកត្រឡាចបានគឺវាជួយបំពេញជាតិទឹកដែលបាត់បង់ពីព្រោះថាជាតិទឹកនៅក្នុងផ្លែត្រឡាចមានរហូតដល់ទៅ 96% ទី5ផ្លែត្រឡាចគឺមានសារធាតុរ៉ែសំខាន់សំខាន់សារធាតុរ៉ែសំខាន់សំខាន់នៅក្នុងផ្លែត្រឡាចមានដូចជាសូដ្យូមប៉ូតាស្យូមជាដើមនៅពេលដែលស្ត្រីមានគភ៌ខ្វះនៅពពកជាតិរ៉ែទាំងនេះគឺបណ្ដាលឲ្យអស់កម្លាំងហិតល្ហៃដូចនេះការញ៉ាំផ្លែត្រឡាចគឺវាអាចជួយបង្គ្រប់សារធាតុរ៉ែសំខាន់សំខាន់ទី6ផ្លែត្រឡាចជួយបំបាត់អាការៈឈឺក្បាលស្ត្រីមានគភ៌ដែលមានអាការៈឈឺក្បាលគឺអាចសាកល្បងញ៉ាំផ្លែត្រឡាចបានដើម្បីបំបាត់អាការៈទាំងនេះជាពិសេសផ្លែត្រឡាចក៏ជួយផងដែរដើម្បីបំបាត់នូវអាការៈចាញ់កូននៅពេលអ្នកមានគភ៌ទី7មានជាតិអាកាឡាញ់ពីធម្មជាតិទឹកត្រឡាចគឺជាប្រភេទអាកាឡាញ់បែបធម្មជាតិដែលវាជួយឲ្យអាស៊ីតក្រពះមានលំនឹងស្ត្រីមានគភ៌តែងតែជួបបញ្ហាក្រពះបញ្ហាក្រហាយដើមទ្រូងដោយសារការច្រាអាស៊ីតក្រពះដូចនេះការញ៉ាំទឹកត្រឡាចគឺវាជួយឲ្យមានតុល្យភាពនឹងជួយបន្សាបជាតិអាស៊ីតនៅក្នុងក្រពះទី8ជួយបង្កើនប្រព័ន្ធភាពស៊ាំដោយសារផ្លែត្រឡាចមានវីតាមីន C ដែលជួយបង្កើនប្រព័ន្ធភាពស៊ាំឲ្យកាន់តែរឹងមាំវាជួយបឺតស្រូបយកជាតិដែកពីអាហារនិងបន្លែផ្លែឈើដែលយើងហូបទៅវីតាមីន C នេះផងដែរវាត្រូវការជាចាំបាច់ដើម្បីបង្កើតជាកូឡាជែនដែលជាផ្នែកមួយជួយកសាងរាងកាយទារកឲ្យបានរឹងមាំហើយចំពោះសារៈប្រយោជន៍ដទៃទៀតមានដូចជាគឺវាជួយបំបាត់មេរោគចេញពីប្រព័ន្ធទឹកនោមជួយដល់សុខភាពស្បែកនិងជួយព្យាបាលអាការៈគេងមិនលក់បើសិនជាយើងញ៉ាំផ្លែត្រឡាចតិចតួចមិនអីទេតែបើសិនជាយើងញ៉ាំច្រើនពេកវាអាចធ្វើឲ្យយើងគួរចង្អោរាកមានបញ្ហាក្រពះនិងឈឺពោះចំពោះកម្រិតនៃការញ៉ាំគឺយើងអាចញ៉ាំបានទឹកត្រឡាច88មីលីលីត្រនៅក្នុងមួយថ្ងៃនេះគឺយោងតាមការសិក្សាជាសាធារណៈនៅ International Journal of Nutrition, Pharmacological, Neurological Diseases
ក្នុងឆ្នាំ2012សូមអរគុណ